មានការផ្ទុះគ្រាប់បែកផ្ទួនផ្ទួននៅក្នុងទីក្រុងបាដាររបស់ប្រទេសអ៊ីរ៉ាក់បានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងច្រើនអ្នកបើយោងតាមប្រភពពីនគរបាលអ៊ីរ៉ាក់បានដឹងថាយ៉ាងហោចណាស់មានមនុស្ស8នាក់បានបាត់បង់ជីវិតនិង32នាក់ទៀតរងរបួសនៅពេលដែលរថយន្តផ្ទុកគ្រាប់បែកពីរគ្រឿងបានផ្ទុះឡើងយ៉ាងឆាប់រហ័សនៅក្នុងសង្កាត់អាល់អាឡាបស្ថិតនៅភាគអេសានរបស់ទីក្រុងបាដាតកាលពីថ្ងៃពុធបើយោងតាមវីដេអូដែលបានថតបានបង្ហាញឲ្យឃើញពីអាគារជាច្រើនខ្នងនិងរថយន្តស៊ីវិលជាច្រើនគ្រឿងបានខូចខាតដោយសារការផ្ទុះនេះដល់ឡែកការផ្ទុះមួយទៀតនៅសង្កាត់អាល់សាហាប់ដែលជាការផ្ទុះគ្រាប់បែកបន្តបន្ទាប់នៅក្នុងក្រុងបាដាតកាលពីថ្ងៃពុធដែរនោះបានបណ្ដាលឲ្យមនុស្ស51នាក់ស្លាប់និងមនុស្សជាច្រើនអ្នកផ្សេងទៀតបានរងរបួសជនជាតិអ៊ីរ៉ាក់បានទទួលរងការឈឺចាប់ដោយសារតែអំពើហិង្សាយ៉ាងធ្ងន់ធ្ងរអស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែចាប់តាំងពីឆ្នាំ2013មកគេសង្កេតឃើញថាការវាយប្រហារទៅលើជនស៊ីវិលចេះតែកើនឡើងឥតឈប់ឈរពោលគឺការវាយប្រហារបំផ្ទុះគ្រាប់បែកបានកើតឡើងខ្ពស់ដោយតម្រង់គោលដៅរកហាងកាហ្វេនិងកន្លែងលក់ផ្សេងផ្សេងទៀតជាកន្លែងដែលក្រុមគ្រួសារភ័យច្រើនតែងតែប្រមូលផ្ដុំគ្នាក៏ដូចជាការតម្រង់គោលដៅទៅលើមូលដ្ឋានយោធានិងកន្លែងឆែកឆេររបស់សមត្ថកិច្ចជាដើម